ភ្ញាក់ព្រឹកតែម្ដងលោកហេងពិទូនិងលោកកងពិសិដ្ឋតាមពិតជាប់សាច់ឈាមគ្នាជាបងប្អូនចិត្តបង្កើយកាលពីចំនួនឆ្នាំ2000គេជឿថាប្រិមម្នាក់គាត់ត្រូវប្រចាំប្រកាសជាដកជាប់អារម្មណ៍នៅឡើយនៅបទចម្រៀងមនោសញ្ចេតនាចេញពីទឹកដមសំឡេងដ៏ផ្អែមពីរោះរបស់តារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពគឺលោកកងពិសិដ្ឋដែលកាលនោះបទចម្រៀងល្បីៗពីរោះពីរោះរបស់លោកជាច្រើនមានដូចជាបទតំណែងស្នេហ៍បទនឹកអូននិងបទចម្រៀងជាច្រើនទៀតត្រូវបានមហាជនទន្ទឹងឡើងចាំបារោលមកដល់សប្តាហ៍ថ្ងៃនេះងាកមកកាន់លោកហេងវិទូឯនេះវិញក៏ចាប់ផ្ដើមបទចម្រៀងចូលប្រឡូកក្នុងវិស័យសិល្បៈស្របាលស្របាលនិងលោកកងពិសិដ្ឋដែរហើយចាប់តាំងពីពេលនោះរហូតមកដល់សប្តាហ៍នេះលោកហេងពិទូនៅតែផលិតបទចម្រៀងស្នេហាឈឺចាប់លួចស្រឡាញ់គ្នាតែម្នាក់ឯងដើម្បីតម្រូវតាមតតភាពជាក់ស្ដែងរបស់យុវវ័យរហូតអ្នកគាំទ្រច្រើនបានហៅលោកថាជាតារាចម្រៀងប្រុសល្បីគ្រប់ចំនួនទីផងប៉ុន្តែប្រិមិត្តច្រើនដឹងត្រឹមថាតារាចម្រៀងរូបសង្ហាទាំងពីរដួងគឺជាអ្នកសិល្បៈចំនួនមុនជាមួយគ្នាក៏ប៉ុន្តែកម្របានដឹងថាពួកគេទាំងពីរមានទំនាក់ទំនងពិសេសជាមួយគ្នាពលគឺជាសាច់ញាតិជិតដិតនឹងគ្នាឡើយដែលឡើយបើតាមការលើកឡើងរបស់លោកកងពិសិដ្ឋម្ចាស់បតនឹងអូនលោកបានឲ្យដឹងថាលោកគឺជាប្អូនប្រុសជីដូនមួយរបស់លោកហេងវិទូដោយសារតែនាមត្រកូលខុសគ្នាទើបមិនសូវមានអ្នកដឹងក៏ប៉ុន្តែបងប្អូនទាំងពីរនេះពិតជាមានភាពដូចគ្នាត្រង់ទឹកដមសម្លេងពីរោះមានកម្លាំងអ្នកគាំទ្រស្ដាប់ហើយមិនចេះចំណាយដូចគ្នា